ជាក្រុមនឹងជម្រើសត្រួតតាសនិកជនជាទីក្រុមនឹងទីមេត្រីសូមស្វាគមន៍កម្មការចម្ជួលនៅប៉ារ៉ាមីនកំសាររីនេះរបស់ត្រួតទៅ BTV ដែលនេះខ្ញុំអាណាតែងទៅលើកមកជម្រាបជូនតាកតងទៅនឹងសិល្បករសិល្បករណីល្បីល្បីទាំងក្នុងនិងក្រៅប្រទេសខ្សែភាពយន្ត Hollywood ល្បីល្បីបាត់ចម្រៀងដែលជាប់នៅក្នុងតារាង Billboard អ្វីដែលការតែពិសេសនោះគឺតាកតងទៅនឹងរឿងរ៉ាវផ្លែផ្លែចម្លែកថ្មីថ្មីនៅជុំវិញពិភពលោកផងដែរហើយទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E News ព្រឹត្តិការណ៍សនកិច្ចជ िती ក្រុមនឹងជ िती មេត្រីសម្រាប់ព័ត៌មានដំបូងនៅក្នុងថ្ងៃនេះពីកម្មវិធីកសោមលើកយកមកជម្រាបជូនតេតងតានឹងបបោកញ្ញាចក្រវលកម្ពុជាឆ្នាំ2020ចានៅក្នុងនេះឃើញថាតํานាងកម្ពុជារបស់យើងគឺកញ្ញាសេតរិតសារីតាគឺបានធ្វើឲ្យបរទេសគឺភ្នាក់បាលនិងអឺស្គាល់កម្ពុជារបស់យើងតាមរយៈកញ្ញាគឺភៀបក្លាហាន ក៏ដូចជាសមត្ថភាពនិងចំណេះដឹងភាពឆ្លាតអវ័យរបស់កញ្ញាគឺធ្វើឲ្យបរទេសជាច្រើនស្គាល់កញ្ញាហើយក៏ដូចជាស្គាល់កម្ពុជាយើងផងដែរក្នុងនោះគឺបើនិយាយអំពីប្រជាប្រិយភាពកញ្ញាគឺទទួលបានការគ្រប់គ្រងយ៉ាងច្រើនតែម្ដងទ្រឹស្ដីសនីកជនក្នុងនោះឃើញថាកម្មវិធីនេះក៏គៀកនិងចិត្តមកដល់នៅថ្ងៃប្រដាច់ប្រតផងដែរហើយយើងរងចាំមើលទាំងអស់គ្នាថាតើកម្ពុជារបស់យើងបានឈានទៅដល់ថប់ 21ដែរឬទេហើយក្នុងនោះបើយើងចាប់អារម្មណ៍ជាមួយនឹងហ្វេនហ្វេនកម្ពុជារបស់យើងក៏បានធ្វើការគាំទ្រកញ្ញាតាមរយៈការវ៉ុតតាម App Miss Universe ផងដែរការប្រកួតបវរកញ្ញាចក្រវលឬ Miss Universe 2020កានតែកៀកចិត្តមកដល់នៅថ្ងៃផ្ដាច់ប្រតិទៅហើយក្នុងនោះសង្កេតឃើញថាបែកភិបតំណាងកម្ពុជារបស់យើងគឺកញ្ញារ៉េតសារីតា បានធ្វើឲ្យបរទេសចាប់អារម្មណ៍មកលើរូបកញ្ញាយ៉ាងខ្លាំងតាមរយៈភាពរស់រវីរិទ្ធិភាពឆ្លាតវៃសមត្ថភាពចំណេះដឹងនិងភាពក្លាហានរបស់កញ្ញាផ្ទាល់តែទោះជាយ៉ាងណាក៏ដោយកញ្ញាក៏ត្រូវការជួយពីអ្នកទាំងអស់គ្នាតាមរយៈការ vote តាម app Miss Universe ផងដែរជាមួយគ្នានេះនោះបើក្រុមលេខមកមើល fan fan ជីច្រើននៅកម្ពុជាក៏បាន vote ឲ្យកញ្ញាជីពិសេសគឺកាលពីពេលថ្មីថ្មីនេះ ខេបតោះខ្លួនរបស់អ្នកនាងស្រីអូនគឺបានបង្ខំថាថ្មីៗនេះខ្ញុំបានឃើញបងប្អូនដែលជាម្ចាស់ផែកគមត្រូលវិស័យបវរកញ្ញាយើងបាននាំគ្នាលេងការវីធី1ដុល្លារ Forward Miss Universe Cambodia និងខ្ញុំព្រមទាំងក្រុមគ្រូសាររួមជាមួយនឹងក្រមការងារស្របធម្មជាតិទាំងអអស់គ្នាគឺបានចូលរួមលេងការវីធីនេះដើម្បីជាការលើកទឹកចិត្តដល់បវរកញ្ញាកម្ពុជាយើងចំនួន1000ដុល្លារស្មើនឹង10000សមលេង ក្នុងនាមខ្ញុំជាគូនខ្មែរមួយរូបខ្ញុំពិតជាមានមោទនភាពណាស់ក្នុងការកំត្រុសស្រ្តីដែលតំណាងឲ្យកម្ពុជាចូលរួមប្រកួតនៅលើឆាកអន្តរជាតិរ៉េតសារីតាជាបបោកញ្ញាម្ញិញដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍ប្អូនស្រីយ៉ាងខ្លាំងជាពិសេសជាមួយនឹងការតាំងចិត្តការលះបង់នៅក្នុងការប្រកួតតំណាងកម្ពុជាទាំងពិភពលោកកំពុងតែជួបគ្រោះថ្នាក់ដោយសារតែជំងឺកូវីដ19 ជាចុងក្រោយសូមជូនពរឲ្យបងអូនស្រីរ៉េតសារីតាមានសុខភាពល្អនៅក្នុងការប្រកួតនាមភីបជោគជ័យជុំប្រទេសកម្ពុជាយើងព្រោះបងជឿជាក់ទៅលើបងអូនស្រីថាបងអូនស្រីអាចធ្វើឲ្យពិភពលោកចាប់អារម្មណ៍មកលើកម្ពុជាយើងដោយសមត្ថភាពរបស់បងភីបក្លាហាននិងចំណេះដឹងដ៏គូឲ្យសរសើររបស់បងហើយបងពិតជាមានមោទនភាពខ្លាំងណាស់ចំពោះបងជាមួយគ្នានឹងផងដែរអ្នកនាងត្រីដាណា ក៏បានចូលរួម vote ឲ្យបបေါ်កញ្ញាកម្ពុជាយើងដើម្បីឈានចូលវគ្គ Top 21ចុងក្រោយនៅក្នុងការវិធី Miss Universe 2020ជាមុខមាត់របស់កម្ពុជាយើងតើបរួចដៃបានមើល Facebook ឃើញគេនិយាយរឿងបោះឆ្នោតជូនបបေါ်កញ្ញាអេដសារីតាតំណាងកម្ពុជាខ្ញុំពិតជារំភើបនិងមានមោទនភាពណាស់ឃើញគាត់មានទំនុកចិត្តនិងទេពកោសលខ្ពស់ តែเตรียมទីឲ្យមានការគាំទ្រខ្លាំងពីបងប្អូនខ្មែរយើងទាំងអស់គ្នារួមកម្លាំងគ្នាជួយទាំងអស់គ្នាដំឡើងអេប Miss Universe និងបោះឆ្នោតជួនបបក់កញ្ញាកម្ពុជាយើង